កីឡាករទាំងពីរប្រុងប្រៀនប្រកួតគូអន្តរជាតិទី2ត្រូវជាគូទី4តាមនៃរៀងរវាងកម្ពុជាជាមួយនឹងថៃទឹកទី1ទឹកទី1ឈោកឆាយប៉ាក់ធំឆាយមកពីក្លឹបប៉ាក់ធំឆាយមានសក្តាមកពីក្លឹបខណ្ឌពោសែនជ័យនៃក្រសួងមហាផ្ទៃសូមបញ្ជាក់ផងដែរថាមីសូរ៉ានេះឈ្នះចុងក្រោយជាមួយនឹងរ៉េមបូបានជាកីឡាករមកពីព្រះរាជាណាចក្រថៃដោយលោកគ្រូពេទ្យបញ្ឈប់នៅក្នុងទឹកទី2រីឯជោគឆៃក៏ប្រកួតជាមួយនឹងកីឡាកររបស់ព្រះរាជាណាចក្រកម្ពុជាផងដែរចុងក្រោយដែលដួលឲ្យដៃគូសន្លប់នៅក្នុងទឹកទី3ផងដែរអញ្ចឹងសូមបញ្ជាក់ឲ្យឃើញថាអ្នកឈ្នះជួបនឹងអ្នកឈ្នះថ្ងៃនេះអ្នកណាជាអ្នកចាញ់អ្នកណាជាអ្នកទទួលជ័យជំនះក្នុងសង្វៀន7ម៉ែត្រកន្លះ4ជ្រុងដោយអ្នកដឹកនាំការប្រកួតគឺលោកឡៅស៊ីណាតគាត់ជើងក្រោមមួយរបស់មីសូរ៉ាអូបាទតាមដែលខ្ញុំធ្លាប់ដឹងជោគឆៃប្រវត្តិរបស់ជោគឆៃគឺគាត់ចេះក្បាច់មួយគឺក្បាច់តែមិនសូវជាអត់ខ្លាំងទេក៏ប៉ុន្តែអាចធ្វើឲ្យដៃគូនឹងទន់ខ្លួនដោយសម្លៃទើបជោគឆៃនេះចាប់វាជង្គង់មីសូរ៉ារបស់យើងមានក្បាច់កែងក្បាច់ជង្គង់ក្បាច់កណ្ដាប់ដៃក្បាច់ទាត់តើអាចទប់ទល់ជាមួយនឹងជោគឆៃបានដែរឬទេនៅថ្ងៃនេះដល់ការប្រកួតនេះជោគឆៃគឺជាកីឡាករដែលមានចិត្តត្រជាក់ជាទីបំផុតមិនរំលោភពំពៀនទេមួយមួយតាមស្តង់ដានៃការហាត់ដល់ជើងក្រោមមួយរបស់សង្វារខោដើរចូលដើរចូលបាក់កសោមញ្ញារូបភាពនេះជូនដល់បងប្អូនដែលកំពុងតែទស្សនាតាមកញ្ចក់ទូរទស្សន៍បាយ័ននៅឯក្រុងតាខ្មៅភូមិព្រៃទឹកប៉ៃភូមិព្រៃសំរោងទស្សនាទាំងអស់គ្នាចុងសប្តាហ៍បាទជាពិសេសអ៊ំខុយបាទទស្សនាកំសាន្តលេងបាទយប់ហើយក៏ប្រឹងធ្វើការពេលលោកអ៊ំអើយទស្សនាកំសាន្តលេងគ្រាន់តែបានហូហូទៅអាយុវែងវែងស្ដាំឆ្វេងស្ដាំអីអើយទប់កែងជាប់អីអើយអត់បញ្ហាទេបាទអ៊ំជៀមខុយចៅសង្កាត់ណាលោកអ៊ំថែរក្សាសុខភាពកំខំធ្វើការពេកចាស់ហើយបាទរកកន្លែងសក្តិសុខខ្លះមើលបដាលខ្លះអីខ្លះដាក់ខារបាមមួយកំប៉ុងមានកម្លាំងព្រឹសជាស្រ័យនៅលោកអ៊ំណានិយាយលេងទេបន្តការប្រកួតទៀតគាត់ឆ្វេងមើលរបស់សរៃអើយជោគឆៃនេះមិនបញ្ចេញមិនបញ្ចេញទេបញ្ចេញកណ្ដាប់ដែរធ្វើឲ្យសង្គ្រាមទួយទឹកទី2អកាសនេះថ្លែងប្រគុណដល់តែបៃតងអ៊ីស៊ីតនរង្វាន់ដ៏អស្ចារ្យជាប្រវត្តិសាស្ត្រពីតែបៃតងអ៊ីស៊ីតនរដូវកាលទី3បានចាប់ផ្ដើមជាបន្តទៀតលុយសុទ្ធ100លានរៀល70រង្វាន់ម៉ូតូស្កូប PI 70គ្រឿងទូរស័ព្ទដៃ iPhone 70រង្វាន់បាទអ្នកតាំងលក់ស្អាតហើយមានគេត្រូវរង្វាន់អ៊ីស៊ីតន100លានរៀលគាត់បាន3លានរៀលភ្លាមៗយើងទស្សនាបាអ្នកបដាល់ជោគជ័យហើយជាមួយមីកសូរ៉ាបាទមីកសូរ៉ានេះគឺថាទៀបជាងទៀបជាងជោគឆៃពោះជាងបាទមិនជាឧបសគ្គប្រមាណទេសំខាន់ដល់ទេមីកសូរ៉ាទាត់ជើងស្ដាំមួយក្តាប់ដៃស្ដាប់មីកសូរ៉ាបាទអត់ជាប់ជោគឆៃបោះជង្គង់យ៉ាងណាជូនរូបភាពទៅបងប្អូនកងទ័ពនៅប្រាសាទតាមន់បាទលោកឌីច័ន្ទសផលមេបញ្ជាការកំភ្លើងធំកងពលទូចលេខ42និងសខាកម្មកងទ័ពនៅប្រាសាទតាមន់ទាំងអស់បាទផ្ញើក្តីនៅផលិតពីចម្ងាយចាប់អោបរបស់មីកសុក្រាជោគឆៃរៀកសិនជុគុងសុក្រាជុគុងជោគឆៃបាទជុគុងទៅជុគុងមកប្រាអ្នកក្រុងប៉ៃប៉ែតលន់មកថាឲ្យទៅដល់ម៉ោងល្ងាចឡើងដាច់ភ្លើងបាទប្រាធំតិចទៅបងប្អូនយូរឆាប់មិនយូរជាងណាប្រមាណនេះទីទៀតមានភ្លើងគ្រប់ហើយបាទបាទអ្នកប៉ោយប៉ែតអត់ដាច់ភ្លើងអត់មានអីមើលមើលបាននៅក្នុង Facebook របស់ Karabakh Cambodia Facebook របស់ Bayuan TV Television បាទដល់ចូលទៀត
រីសូក្រាបិទអង្គតាមសិនមួយជើងស្ដាំឡើងស៊ីណាត់ឲ្យវៃបីតឲ្យជោគជ័យដូចជាញញើតជាមួយមីងសូក្រាក៏ដកដៃវៃក្រោមបាទអាងដៃវៃផ្ទោះមួយសិនបាទបាទមីងសូក្រាវៃលែងជួងក៏ឈោមើលដកដង្ហើមក៏ដកដៃជង្គង់ជោគជ័យជង្គង់ថៃបងបងនៅទីបញ្ជាការដ្ឋានអង្គរៈប្រចាំនៅទីប្រាសាទព្រះវិហារថាពេញចិត្តស្ដោកបងបាទប្រាទូមីរលឹមក៏មិនអីដែរបាទអ្នកទីបញ្ជាការដ្ឋានកងអង្គរៈបាទនៅប្រាសាទព្រះវិហារដាក់ចូលទៀតនេះសុខរាទាត់ជើងឆ្វេងក្តាប់ដៃវាយក្បាលពោះវាយលើម្ដាយទៀតអូលោកខៃខ្យក្តាប់ដៃក្តាប់ដៃទៅហើយគួយស្ដាប់បាត់របស់សុខរាវាយលើវាយក្រោមវាយទូសាច់លោកឆៃថ្ងៃនេះមិនក៏មកបើកទលាយម្លេះបាទកត់តាមីងសូរ៉ាដើមមិនទលោមូលដាក់ចូលជើងស្ដាប់មីងសូរ៉ាស្ដាប់មីងសូរ៉ាមកត្រង់មីងសូរ៉ាដើរស្គាល់ពោះម្ដាយទៀតលោកឆៃចាប់ជង្គង់ចាប់ទឹកទឹកទី3រ៉ាន់ស្រីលោកសេនាគជនជាទីមេត្រីបាទការត្រឡប់មកវិញជួបគ្នាវិញនៅទឹកទី3ជោគឆៃស្ទូចូលអោបជាប់មេសក្រាធឿអានកើតលោកអាញាកដាញេកអពួររិញគាត់ជើងក្រៅមួយអាយ៉ាយ៉ាយ៉ាឡាល់បាទគួរដៃគ្នាមួយវាយពួរម្ដាយបុកជង្គង់របស់ជោគឆៃមួយពីរមួយពីរអពូរេងទៀតលោកអញ្ញាកដាញេកអេស្ដាប់ដៃជិបស្ដាប់ដៃទៀតរបស់សុខរាកែងមួយទៀតរបស់សុខរាមួយទៀតខ្ទប់ជាប់ធ្វើអាការឈោកឆៃឡើងជង្គង់បានមុនកែងសុខរាផ្ដួលលោកឆៃដើរចូលដើរចូលដើរចូលវិញស្ដាប់ដៃបាត់កែងដល់របស់សុខរាឡើងជង្គង់របស់ជោគឆៃសងតោះជើងជាប់អរាជោគឆៃឡើងបានអពូរីលោកអញ្ញាកដាញេកបន្តការប្រគួតទៀតបោះជង្គង់មួយរបស់ជោគឆៃខុសគោលដើរចាប់ជាប់អប់ជង្គង់ឡើងជង្គង់សងវិញរបស់សុខរាជោគឆៃខ្ទាស់ជាប់ឡើងជង្គង់ស្នាប់មួយរបស់ជោគឆៃឡើងជង្គង់សងវិញរបស់មីសុខរាឡើងជង្គង់ជោគឆៃលោកអញ្ញាកដាញេកដាចូល1 2 1 2បាត់កែង1របស់សុខរាល្អមែនតើហើយបន្តិចបុកកែងសងវិញឡើងជង្គង់របស់សុខរាឡើងជង្គង់របស់ឈោកឆៃលោកកញ្ញាកដាញេកបន្តការប្រគួតទៀតឈោកឆៃដាចូលសុខរាវាងស្ដាំមកម្ដាយឡើងជង្គង់មួយរបស់ឈោកឆៃបន្តការប្រគួតទៀតមួយដៃស្ដាំដៃអេបែកណងបាទជោគឆៃនេះមែនបកែចូលចាប់រាក់ស្ដាំជើងរបស់ជោគឆៃវាយស្ដាំម្ដៃបោះកែងមួយបោះជង្គង់មួយអត់ដល់ឡើងជង្គង់មួយរបស់សុខរាឡើងជង្គង់របស់ជោគឆៃឡើងជង្គង់របស់សុខរាឡើងជង្គង់របស់ជោគឆៃលោកអញ្ញាកដាញេកបន្តការប្រគួតទៀតធាក់មួយជើងរបស់ជោគឆៃល្អមែនតើសូរ៉ាបត់ជើងក្រោមបត់កែងទៅលើកោឡើងជង្គង់ពីក្រោយបានមួយរៀលរបស់ជោគឆៃបន្តការប្រគួតទៀតធាក់រឹកមួយជើងអាយ៉ាចាប់ជើងបានទៅអាកាសសម្រាប់អេយ៉ាលោកអញ្ញាកដាញេកចាប់ទឹកទី4បាទមិនភ្លេចទេរូបភាពនេះជូនទៅបងប្អូនជនរួមជាតិទូទាំងប្រទេសបាទអ្នកស្រែអ្នកចំការប្រជាពលរដ្ឋគ្រប់អាជីពទាំងអស់ទូទាំងប្រទេសដែលកំពុងទស្សនាបាទជូនពរសុខភាពមមួនពិសេសជូនទៅកងរាជអាវុធហត្ថលើប្រទេសកងរាជអាវុធហត្ថរាជធានីភ្នំពេញបាទកងនគរបាលជាតិយើងនេះបាទកងយន្តពលខេមរៈភូមិន្ទយើងនេះថាចូលចិត្តមើលបដាល់ណាបាទបាទឲ្យតែកម្មវិធីបដាល់ដាច់បាយដាច់ទឹកហើយចាប់អោបជង្គង់ជោគឆៃបោកអីយ៉ូបាទជោគឆៃ
ប្រាលោកប្រសិទ្ធទៅបោះព្រួយចង់ឲ្យដូចជាស្វាហាប់ជើងមុនវិញបាទដើរចូលវាយតាមប្រម៉ាញ់មកជង្គង់ជោកឆៃបាទបោកពីកសរាដួលអត់អីទេដល់ទី4ហើយជោកឆៃដើរចូលទៀតហើយក៏កដាប់ដៃទៅទៅព្រមកដាប់ដៃមីសរាជោកឆៃឡើងបោះជង្គង់ស្ដាំបាទមីសរាថ្ងៃនេះគេហៅថាចាប់ដាំទុនលវេលមកហើយបាទអាចូលទៀតជោកឆៃសម្រុកធាក់ជើងស្ដាំមួយកដាប់ដៃដួលទៀតនេះអ្វីដួលជាងអស់បន្ទូដែរណាបាទបាទទុនលវេលវៈនឹងដួលរត់បែកខ្នងក៏ចាញ់បន្ទូដែរអត់អស់បន្ទូដែរហើយយើងដួលដួលខ្លាំងពេកហើយតែដួលខ្ជាក់ថ្មិញទុនលវេលវៈនេះគឺអស់ចំហហើយបាទអស់ចំហក៏ចាញ់ដែរហ្នឹងបាទជោកឆៃតាមប្រម៉ាញ់ហើយបាទកដាប់ដៃមីសង្រាមមកត្រង់អស់ជាប់បាយតារៀតកណ្ដាប់ដៃមីសុងរាបោះជង្គង់ឈោកឆៃបំបីចេញមួយរាប់បានទៅហើយបាទជាក់ថ្មីទៀតមីសុងរាបាទជាក់ឲ្យមិញមែនទេបាទបាទ6 7អស់លេងឲ្យមីសុងរាអរដូចទឹកងើបពីឈឺផងឯមីសុងរានេះបាទ9អស់សពគ្រប់បានទៅហើយបាទរាប់ពេញបឹបដែលសាអស់ចំហោគ្រប់គ្រងខ្លួនឯងមិនបានបាទលោកអញ្ញាកណាក៏ធ្វើនេះត្រឹមត្រូវណាស់ទស្សនិកជនក៏ភ្លេចណាចង់ដឹងច្បាស់ពីនីតិបណ្ដាលគុណខ្មែរខារ៉ាបាវរាល់សប្ដាហ៍អ្នកណាប៉ះជាមួយអ្នកណាចង់ដឹងច្បាស់អំពីផលិតផលខារ៉ាបាវក៏ដូចជាអ៊ីស៊ីតាន់បាទឆ្នាំដូចថ្មីផ្កាជូពីអត្ថាធិប្បាយពុស្ដាបំផុតជាមួយនឹងព័ត៌មានទាន់ហេតុការណ៍ជាមួយនឹងនីតិយល់ដឹងអំពីសវត្ថិភាពចរាចរណ៍កំភ្លេចបើកស្ដាប់ជាមួយខ្ញុំបាទវិជុប្រជាជន FM 91.00បាទអត្ថាធិប្បាយជូនអំពីនីតិបដាលខារ៉ាបាវផលិតផលខារ៉ាបាវនីតិយល់ដឹងអំពីសវត្ថិភាពចរាចរណ៍ព័ត៌មានទាន់ហេតុការណ៍24ម៉ោងលើ24ម៉ោង FM 9100បាទបាទសំឡេងវិទ្យុប្រជាជនដើម្បីប្រជាជនបាទបាទឥឡូវសពគ្រប់ទៅហើយមានសុខរារាប់ដល់10អញ្ញាកណ្ដាលសន្និមត់ថាបញ្ឈប់មិនអោយប្រកួតបានទៀតទេខ្លាចគ្រោះថ្នាក់បង្គោលខៀវកីឡាករឈប់ឆៃផាក់ធំឆៃអ្នកកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមបោះបង់ការប្រកួតនៅក្នុងទឹកទី4